兩個人各有性格缺口，不懂得關心身邊某某。以往那對頭卻已變成扶持的好對手，成為老友這兩個人哪裏也兩個走，共度患難互相的補救。何以兩個人偏偏去到關口，劇透都猜不透，難打開的黑回憶的傷口，哪個沒有淪為舊友，回頭便各自走。能同行又有誰能夠交出心意沒保留？然而這拳頭無條件撐我，為我出手。能同行又有誰能夠幾多爭拗亦聯手？極罕有能改變我，是你這好友。លេងដៃហើយលេងមកខ្ញុំវិញកូនប្រសាធ្លាក់ចុះដោយរបៀបនេះប៉ាសម្រាប់ប្រពន្ធខ្ញុំហេតុអីក៏ប៉ាសម្រាប់ប្រពន្ធខ្ញុំហេតុអីក៏ប៉ាមិនចង់ប្រពន្ធខ្ញុំបងប្រុសអីអាម៉ាំងស្ងប់អារម្មណ៍សិនទៅប៉ាមិនចង់នោះទេហេតុអីបានជាប៉ាសម្រាប់ប្រពន្ធខ្ញុំគឺជាប្រពន្ធខ្ញុំណាប៉ាប៉ាចង់យកកបប់លុយវិញយកមកឲ្យឯងប៉ាមិនដឹងថាមានរឿងទៅជាអញ្ចឹងប៉ាមិនគប្បីនឹងឯងប៉ាពិតជាស្ដាយក្រោយខ្លាំងណាស់ប៉ាកុំសុំទោសអីព្រោះប៉ាមិនស្ដាយក្រោយទេមិនអញ្ចឹងហេតុអីក៏ប៉ាវាយអ៊ូចុងព្រោះប៉ាចង់មួយម៉ាត់ផុតតាំងហេតុអីបានជាប៉ាធ្វើអញ្ចឹងប្រពន្ធខ្ញុំស្លាប់ច្បាស់ណាស់តែប៉ាបែរជាធ្វើដូចជាគ្មានអ្វីកាត់ឡើងហេតុអីក៏ប៉ាសាហាវបែបហ្នឹងចុះក្រោយលោកសម្រាប់យើងហ្វៃអឺដាក់ចេតនារួចលោកទៅណាយប់នោះពេលខ្ញុំជ្រុលដៃសម្រាប់គេរួចខ្ញុំក៏ទៅទឹកពេញខ្លួនពេលប៉ាមកដល់ផ្ទះដឹងថាឯងនៅជាន់ទី2ប៉ាចង់ងូតទឹករួចក៏បដូរកៅអៅរួចប្រាប់ការពិតដល់ឯងរួចហើយក៏ទៅសារភាពនៅឯប៉ុស្តិ៍ប៉ូលីសតែមិនស្មានថាពេលនោះឯងចុះមកប៉ាកំពុងទៅរកប្រាប់ឯងពេលនោះឯងស្រាប់តែប្រាប់ប៉ាថាអ្វីក៏ឯងភ្លេចអស់ដែរដូចជាស្វឹងស្រាអញ្ចឹងដូចជាផឹករួចហើយក៏ភ្ញាក់ឡើងមិនចាំអ្វីទេឯងបាត់បង់ការចងចាំក្នុងរយៈពេលនោះប៉ាក៏គិតថាគួរយកការពិតប្រាប់ឯងឬក៏អត់ចុងក្រោយប៉ាក៏សម្រេចចិត្តកុហកឯងហើយព្រឹកថ្ងៃទី2ក៏នាំឯងទៅជួបនឹងពេទ្យបញ្ជាក់ថាលោកមានជំងឺបាត់បង់ការចងចាំមួយរយៈពេលបានន័យថាបើសិនជាមិនអាចចាំរឿងរ៉ាវដែលបានកើតឡើងរហូតដល់យប់មិញម៉ោង10គឺមិនចាំជារៀងរហូតទេពេលដែលប៉ាច្បាស់ចិត្តថាស្អីក៏ឯងមិនចាំដែរនោះប៉ាក៏យល់ថាប្រហែលជាទេវតាផ្ដល់ឱកាសឲ្យប៉ាលៀងទោសហើយប៉ាមិនដាច់ចិត្តឃើញឯងខូចចិត្តដូច្នេះក៏នឹកនិពន្ធសាច់រឿងថាហ្វ្រីយ៉ារត់ទៅម្យ៉ាងទៀតប៉ាសង្ឃឹមថារឿងនេះគ្មាននរណាដឹងជារៀងរហូតសំណាញ់ច្បាប់ញឹកណាស់លោកធ្វើរួចមិននឹងអាចគ្មានអ្នកដឹងទេប៉ាលើកនេះប៉ាពិតជាធ្វើខុសមែនហើយទោះរឿងនេះគ្មានអ្នកដឹងប៉ុន្តែប៉ាដឹងប៉ាជាអ្នកធ្វើឲ្យកូនប្រសាស្លាប់ដូច្នេះពេលប៉ាបិទភ្នែករាល់យប់ប៉ាតែងតែឃើញមុខគេស្លាប់ប៉ាក៏រស់មិនបានស្រួលដែរប៉ាដេកមិនលក់ព្រោះប៉ាខ្លាចគេដឹងហើយចាប់ប៉ាដាក់គុកក្រោយហ្វ្រីយ៉ាទៅបាត់ប៉ាគឺមើលព័ត៌មានរាល់ថ្ងៃប៉ាខ្លាចគេរកឃើញសាកសពរបស់ហ្វ្រីយ៉ាមិនដែរទេមើលថាមានចាប់បានអ្នកចាប់ចម្រិតឬអត់មែនប៉ាពិតជាខ្លាចមែនខ្លាចថាថ្ងៃណាមួយព័ត៌មានចុះថារកឃើញសាកសពរបស់ហ្វ្រីយ៉ាដូច្នេះប៉ាក៏ចាប់ដើមឡើងភ្នំប៉ាសង្ឃឹមថាអាចរកគេឃើញហើយក៏សង្ឃឹមថាអ្នកដែលរកឃើញសាកសពគេគឺជាប៉ាដែរប៉ាឡើងភ្នំថ្ងៃនោះគឺចង់ខ្ចីឱកាសដើម្បីទៅរកកាបូបប៉ាធ្វើឲ្យខ្លួនឯងដួលស្លាប់ចូលពេទ្យប៉ាមានដឹងថាខ្ញុំនឹងទៅបារម្ភពីប៉ាទេថ្ងៃនោះសំណាងមានអាលីងប៉ាសន្លប់នៅលើភ្នំបើយឺតជាងនេះបន្តិចប៉ាអាចទៅជួបជាមួយកូនប្រសាបាត់ទៅហើយប៉ាមិនអីទេប៉ាបំភិកខ្ញុំហើយពេលថាជាតិស្ករចុះទើបសន្លប់ទៅនៅពិនិត្យមកយប់ទៀតស្អែកអាចចេញពីពេទ្យបានហើយវាលថ្មនៅទីនោះពិតជាធំខ្លាំងណាស់ខ្ញុំរកយ៉ាងម៉េចក៏រកមិនឃើញប៉ាបារម្ភថាបើសិនជាមិនបានដំណឹងរបស់គេទៀតឯងនឹងអាចបារម្ភថាហ្វ្រីយ៉ាមានរឿងក៏អត់ព្រោះតែអញ្ចឹងប៉ាចង់ឲ្យខ្ញុំជឿថាហ្វ្រីយ៉ាចាក់ចេញពីខ្ញុំហើយប៉ាយកទូរស័ព្ទពីផ្ញើសារឲ្យខ្ញុំថាជប់រកគេទៀតទៅមែនទេមែនប៉ាយកទូរស័ព្ទហ្វ្រីយ៉ាដើមឡើយគឺចង់យកវាទៅបោះចោលតែគិតទៅទូរស័ព្ទនឹងអាចប្រើបានដូច្នេះក៏យកទុកទៅក្រោយយកទូរស័ព្ទលាក់រួចមិនបានយកចេញមកមើលឡើយ
តែឯងផ្ញើសារឲ្យគេរហូតបើមិនឆ្លើយតបឯងច្បាស់ជាមិនរងាប់ចិត្តទេប៉ាក៏យកទូរស័ព្ទចេញមកមើលឯងពិតជាបានផ្ញើសារមកគេច្រើនមែនបើមិនឆ្លើយតបនឹងឯងក៏គ្មានវិធីដែរដូច្នេះទើបប៉ាប្រើទូរស័ព្ទកូនប្រសាផ្ញើសារប្រាប់ពីសុខទុក្ខដល់ឯងហើយពួកយើងក៏ដឹងថាគេសិតតែមិនចង់នៅហុងកុងដូច្នេះប៉ាក៏ប្រើល្បិចទល់នឹងល្បិចដោយបោកឯងថាពេលនោះគេទៅម៉ាឡេស៊ីលេងបានសប្បាយចិត្តណាស់ ប៉ាពិតជាសាហាវមែនប៉ាសម្រាប់ប្រពន្ធខ្ញុំហើយនៅប្រាឈ្មោះគេផ្ញើសារមកខ្ញុំចឹងទៀតខ្ញុំស្មានថាគេជុកលឹកខ្ញុំហើយរត់បាត់ជាមួយនឹងប្រុសផ្សេងខ្ញុំមិនទោះគេខុសហើយ ប៉ាមិនចង់ឃើញឯងខូចចិត្តតែប៉ាមិនស្មានដល់ថាសារនោះនៅតែមិនអាចធ្វើឯងរងាប់ចិត្តបានទាល់តែសោះឯងមិនអាចបោះបង់នឹងការរងចាំគេឡើយ ព្រោះតែអញ្ចឹងទេប៉ារកគេខ្លាញ់ម្លំធ្វើជាសម្លេងហ្វ្រីយ៉ាហើយផ្ញើសារមកឲ្យខ្ញុំចង់ឲ្យខ្ញុំរងាប់ចិត្តព្រោះតែអញ្ចឹងទើបប៉ារួមគំនិតជាមួយអាថេតលួចប្រជែកបំផ្លាញក្រុមហ៊ុនខ្ញុំព្រោះតែអញ្ចឹងទើបប៉ាចង់ឲ្យខ្ញុំនឹងទៅតៃវ៉ាន់ចាប់ផ្ដើមជីវិតសាជាថ្មីនៅទីនោះបើសិនពួកខ្ញុំបំភ្លេចហ្វ្រីយ៉ាបានអញ្ចឹងគ្មានណាស៊ើបដឹងពីដំណឹងគេទេការពិតទៅដល់តៃវ៉ាន់គឺដើម្បីខ្លួនប៉ាបើទៅដល់ទីនោះនឹងលែងមានអ្នកបោះអាក្រាតមែនដែរទេមែនប៉ាអាចទៅតៃវ៉ាន់ម្នាក់ឯងបានតែប៉ាចង់ឲ្យពួកឯងទៅជាមួយប៉ាដែរព្រោះបើប៉ាទៅបាត់ហើយមិនបានមកវិញនឹងលែងបានជួបពួកឯងអស់មួយជីវិតហើយដូច្នេះទើបប៉ាទះសារតែឯងនៅតែថាចង់ចាំបន្តថ្ងៃនោះប៉ាបាននាំអាលីងទៅមើលផ្ទះភូមិឯងប៉ាបែរជាឃើញទីនោះមានស្រោមបាស្រីមកគូឯងល្ងងដល់ថ្នាក់លែងទៅធ្វើការបែរជាយកស្រោមបារបស់ហ្វ្រីយ៉ាឃុំខ្លួនឯងទុកនៅក្នុងផ្ទះដូច្នេះប៉ាក៏ធ្វើរឿងខ្លះប្រហែលសូម្បីពួកឯងក៏មិនដឹងថាប៉ាជាអ្នកធ្វើដែរ រូបថតនោះរូបថតអាហ្វ្រីកានិយាយថាគឺនៅម៉ាឡេស៊ីនោះអរុនសុស្ដីម៉ាឡេស៊ី រូបក្នុង Facebook នោះគឺប៉ារកគេធ្វើឲ្យប៉ាគ្រាន់តែចង់បង្កើតរូបភាពคล้ายៗឲ្យឯងស្មានថាហ្វ្រីយ៉ាបានចាប់ផ្ដើមជីវិតថ្មីហើយឲ្យឯងរងាប់ចិត្តអាចទៅនៅតៃវ៉ាន់ជាមួយប៉ាបាន ប៉ាហួសហេតុណាស់ធ្វើរឿងបោកខ្ញុំនឹងបងប្រុសច្រើនបែបនេះ សំខាន់គឺលោកឲ្យអ្នកធ្វើរូបថតដែលអន់ធ្វើឲ្យយករូបហ្វ្រីយ៉ាទៅកាត់ដាក់ក្នុងភោជនីយដ្ឋានដែលខ្ញុំធ្វើការចុងក្រោយត្រូវខ្ញុំមើលដឹង ខ្ញុំមិនស្មានថាពួកឯងអាចមើលដឹងទាល់តែសោះយ៉ាងម៉េច ចាំម៉េច ឯងថារូបថតប្រពន្ធឯងក្នុង Facebook គឺคล้ายៗមិនស្មានថាប្រពន្ធឯងនៅហុងកុងនៅឡើយសោះប៉ាមិនស្ងប់អារម្មណ៍ដូចជាឯងឡើយ ដូច្នេះtừពេលនោះប៉ាប្រតិកម្មខ្លាំងណាស់ប៉ាស្មានមកដល់ថាខ្ញុំអាចស៊ើបដឹងលឿនដល់ម្លឹងពេលនោះខ្ញុំស្មានថាហ្វ្រីយ៉ាបោកខ្ញុំមែន ប៉ាមិនស្មានថាធ្វើរូបคล้ายៗចឹងហើយនៅតែមិនអាចបោកពួកឯងបានទៀត មិនត្រឹមតែរូបថតទេសារសម្លេងដែលប៉ាផ្ញើមកខ្ញុំនោះក៏នៅតែប្រាជ័យដូចគ្នាលោកប៉ាការពុតសារសម្លេងនោះមិនមែនជារបស់ហ្វ្រីយ៉ាទេគឺមានអ្នកខ្លាញ់បន្លំធ្វើជាសម្លេងគេផ្ញើមកខ្ញុំ រូបថតនឹងសំលេងសិតតែលោករកគេឲ្យធ្វើលោកពិតជាខំលាក់បាំងនឹងពួកខ្ញុំមែន បើហ្វ្រីយ៉ាមិនលេចមុខទេប៉ាខ្លាចថាបើមិនធ្វើអីបន្តិចពួកឯងមិនត្រឹមតែរកអ្នកស៊ើបឯកជនឲ្យស៊ើបទេអាចនឹងប្តឹងប៉ូលីសទៀត កុំផ្ដោតសម្ពាធឲ្យខ្លួនឯងពេកចាំតាមសម្រួលទៅ ត្រូវចាំដល់ពេលណាឯងចូលថាពួកយើងគូប្តឹងប៉ូលីសត្រៀមទុកមុនទេ ប្តឹងប៉ូលីសអត់បានការទេបងឆ្លោះជាមួយអ្នកបងពេលនេះគាត់កិច្ចពីបងមិនឆ្លើយតបនឹងបងទេ ប៉ូលីសក៏ជួយមិនបានបងអ៊ីងក៏ជួយមិនបានអញ្ចឹងគឺធ្វើយ៉ាងម៉េច មិនអញ្ចឹងបងសាក់រមិត្តល្អគាត់ទៅ មេបល ខ្ញុំមានការអីក៏រកអាឈិញដែរមនុស្សស្រីតែងតែអញ្ចឹងថាមិនត្រូវមេបលអាចរកគាត់ឃើញ បងរកគេហើយបងប្រាប់គេថាបើសិនជាហ្វ្រីយ៉ាតាក់ទងមកគេឲ្យគេទេមប្រាប់បងដល់ពេលនេះគេមិនទាន់តាក់ទងមកបងទេ អ្នកបងមិនរកគេបងអាចឲ្យមេបលរកអ្នកបងវិញបានតែ ត្រូវ សណ្ដែកដីកើតអី ប៉ាខ្លាចឯងប្តឹងប៉ូលីសណាស់ខ្លាចត្រូវឯងបកក្រាតដូច្នេះក៏តាមដានឯងប៉ាស្ដាប់ឮឯងឲ្យមេបលណាត់ហ្វ្រីយ៉ាចេញមក ខ្ញុំបារម្ភពីគេណាបានចឹងបន្តទៀតខ្ញុំគួរតែប្តឹងប៉ូលីសហើយ ធ្ងន់ធ្ងរអញ្ចឹងផងហើយហ្វ្រីយ៉ាខ្ញុំដឹងថាឯងមកហុងកុងហើយនឹកឯងណា ប៉ាក៏ប្រើល្បិចទល់នឹងល្បិចឆ្លើយនឹងសាររបស់មេបលយល់ព្រមចេញទៅដើម្បីឲ្យឯងអស់សង្ស័យ ហើយយ៉ាគេចូលមើលហើយ ខ្ញុំខ្ចីសិនសំទោសណា ខ្ញុំក៏នឹកឯងដែរ ខ្ញុំដូចគ្នាខ្ញុំនឹកខ្លាំងណាស់ណាត់ជួបគ្នាទេ បានតែពេលនេះខ្ញុំកំពុងរវល់ចាំឆ្លើយនឹងឯងវិញចា ក្រោយមក គេព្រមចេញមកហើយ ខ្ញុំក៏ទៅរកបំពេញ នឹងមិនកើតទៀតទេ ក៏និពន្ធសាច់រឿងថាកូនប្រសាខ្ញុំរត់តាមប្រុសហើយមិនចង់ឲ្យឯងតាមរកនាងទៀត
ដូច្នេះហើយសង្ឃឹមថាអាចរកស្រីម្នាក់មកសម្ដែងល្ខោនមច្ឆាឲ្យឯងជឿថាប្រពន្ធឯងលែងស្រឡាញ់ឯងហើយលែងចង់ជួបឯងទៀតហើយបងអ៊ុយអាមីងជាអ្នកដឹកនាំក្រុមនៅក្រុមហ៊ុនធឺជាគេតែងតែនាំគ្នាទៅធ្វើការនៅស្ថានីយទូរទស្សន៍ស្គាល់មនុស្សច្រើនណាស់នេះជាកូនប្រសាខ្ញុំ ម្នាក់នេះនិយាយទៅស្រីស្អាតងាយរកខ្លាចតែមុខមាត់ចំណាយទេទើបពិបាករក ត្រូវហើយភ្នែកធំច្រមុះស្រួចបើមិនដូចអាចផាត់មុខឲ្យដូចបានតាមពិតថ្ងៃនោះឯងបានជួបនឹងហ្វ្រីយ៉ាក៏ប៉ានៅដែរប៉ាទាយពិតជាមិនខុសមែនឯងពិតជាដេញតាមគេមិនលែង ព្រីយ៉ា សំណាងបងមិញរៀបចំរួចសម្រុកចេញមកបាំងឯងបងមីងរំខានដៃគូបងផងទៅ អរគុណហើយ ក្រោយមកខ្ញុំក៏ប្រើទូរស័ព្ទព្រីយ៉ាផ្ញើសារទៅមេបលធ្វើពុតនិយាយថាខឹងបន្ទោសគេថាផ្ដល់ដំណឹងប្រាប់ដល់ឯងហើយក៏និយាយថាគុំសង្ឃឹមបានជួបគ្នាទៀតឲ្យសោះ ហ្វ្រីយ៉ាទៅផ្ញើសារប្រាប់ខ្ញុំថាខ្ញុំធ្វើបាបគេដែលប្រាប់លោកថ្ងៃក្រោយមិនបាច់សង្ឃឹមថាអាចនឹងជួបគេទៀតឡើយ បងគិតអញ្ចឹងក៏មិនអាចជួយអីបានដែរមិនអញ្ចឹងពួកយើងគិតថាគួរតែលួងអ្នកបងឲ្យមកវិញយ៉ាងម៉េច នៅលួងទៀតដែរលួងចាំម៉េចទៅគេមិនស្មោះត្រង់នឹងបងគឺអ្នកបងមានប្រាប់ផ្សេងមិនក៏គេមកលើកទូរស័ព្ទបងមិនឆ្លើយសារនឹងបងទៀតគិតធ្វើយ៉ាងម៉េចទៅ ប៉ាឃើញថាឯងលែងពេញចិត្តនឹងហ្វ្រីយ៉ាក៏ឈប់ជឿជាក់នឹងគេទៀតដែរអញ្ចឹងឯងនឹងលែងប្តឹងប៉ូលីសប៉ាធ្វើច្រើនណាស់ទើបអាចបង្ខំឯងឲ្យឈប់រវល់នឹងគេឯងថាប៉ាអាចដកថ្មចេញពីទ្រូងបានដែរ ប៉ាធ្វើច្រើនអញ្ចឹងមិនមែនដើម្បីខ្ញុំទេគឺដើម្បីខ្លួនឯងបើខ្ញុំមករកហ្វ្រីយ៉ាទេគ្មានអ្នកណានឹងថាគេស្លាប់ឡើយ បងប្រុស ទោះជ្រុលដៃសម្លាប់ក៏អាចនឹងត្រូវជាប់គុក8ទៅ10ឆ្នាំដែរប៉ាចំណាស់នេះហើយបើជាប់គុកអាចនឹងចេញមកវិញលែងបានប៉ាមានតែរៀបចំផែនការទៅប៉ាស្មានថាផែនការប៉ានេះជោគជ័យណាស់តែមិនស្មានថាលោកតាឯងស្រាប់តែមកវិញនៅឲ្យលុយឯងជួយក្រុមហ៊ុនទៀតប្អូនស្រីឯងក៏មានស្នេហាគេច្បាស់ជាមិនព្រមទៅតៃវ៉ាន់ជាមួយប៉ាទេជប់សិនលោកចង់ទៅតៃវ៉ាន់ព្រោះទីនោះគ្មានច្បាប់បច្ចាបន្នលោកចង់ទៅតៃវ៉ាន់បានគ្រប់ពេលមិនក៏ពេលនេះហើយមិនទាន់ទៅទៀតព្រោះតែខ្ញុំបារម្ភខ្ញុំយល់ថាបើខ្ញុំទៅតៃវ៉ាន់តែម្នាក់ឯងគ្រប់គ្នាច្បាស់ជាសង្ស័យបូកថែមទាំងលោកតាឯងបកក្រាតប៉ាថាមិនបានយកលុយទៅរំលោះឯងនិងបកក្រាតថាប៉ាមូលបង្កាច់ថាកូនប្រសាយកលុយរត់តាមប្រុសទៀតធ្វើឲ្យឯងឆ្លោះគ្នាជាមួយប៉ាឯងនៅរើទៅនៅភូមិតាឈីងទៀតស្ថានភាពអញ្ចឹងប៉ាមិននឹងអាចទៅបានទៅ គាត់មិនត្រឹមតែបាត់បង់គុណប្រសាទទេគាត់នឹងខ្លាចបាត់បង់គុណប្រុសម្នាក់នេះទៀត មិនយូរប្រមាណកងដៃហ្វ្រីយ៉ាក៏បានដាក់លក់នៅក្នុងអ៊ីនធឺណិតហើយឯងក៏ឲ្យអ្នកស៊ើបឯកជនស៊ើបពីរឿងកងដៃនេះអ្នកដែលជួលផ្ទះឯងឈ្មោះអ៊ីអ៊ិនស៊ឺ គេធ្វើជាអ្នកគ្រប់គ្រងនឹងក្រុមហ៊ុនប៉ាគេជាមនុស្សបែបណា ក្រោយមកប៉ូលីសក៏មករកដល់ផ្ទះសង្ស័យអ៊ីអ៊ិនស៊ឺនិងបកពួក GC ជាអ្នកចាប់ចម្រិតឯងបើគិតចុះគិតឡើងទៅអ៊ីអ៊ិនស៊ឺអាចនឹងចាប់ចម្រិតឯងមែនប៉ាក៏ប្រើល្បិចទល់នឹងល្បិចដោយយករឿងហ្វ្រីយ៉ាទម្លាក់កំហុសលើខ្លួនគេទាំងអស់តើកែម៉ឹងប្រាប់ហើយថាកុំឲ្យអាត្មានិយមពេកបុគ្គលិកល្អចំពោះលោកណាស់នៅព្រមជួយថែមម៉ោងទៀត តាមពិតគឺលោកដាក់ទូរស័ព្ទចូលក្នុងកាតាបអ៊ិនស៊ឺស្មានមិនដល់ថាគេស្ពាយកាតាបមកផ្ទះខ្ញុំធ្វើឲ្យប៉ូលីសយល់ច្រឡំថាខ្ញុំជាឃាតករសម្លាប់មនុស្ស របស់នេះចាំខ្ញុំគិតលុយពីប្អូនលោកចុះទៅសិនហើយបាយបាយ ទៅបាត់ហើយនៅទុកសម្រាមទីនេះទៀតតែស្លាប់ទៅ ខ្ញុំមិនដឹងថាទូរស័ព្ទនោះមិនក៏ធ្លាក់នៅផ្ទះឯងទេរឿងនេះគឺអចេតនាខ្ញុំគ្រាន់តែចង់បដូរទិសដៅកុំឲ្យមានបញ្ហាដល់ខ្លួនខ្ញុំប៉ុណ្ណោះ ល្អណាស់ដែលខ្ញុំមានសំណាងអាម៉ាប់ចង់សម្លាប់ខ្លួនជួយទទួលទោសជំនួសខ្ញុំហើយពួកខ្ញុំក៏បានរកឃើញកាបូបលុយរំលោះពណ៌ខ្មៅមួយពួកខ្ញុំរកឃើញលើកាបូបនោះមានដាក់កាមេរ៉ាពិតជាសំណាញ់ច្បាប់ញឹកមែន ប្រហែលជាមេឃមានភ្នែកមែនខ្ញុំឡើងភ្នំយូរណាស់នៅតែរកមិនឃើញរហូតដល់រកឃើញសាកសពហ្វ្រីយ៉ាខ្ញុំនៅឆ្លៀតទៅរកនៅវាលថ្មទៀតតែស្អីក៏រកមិនឃើញដែរតែស្មានមិនដល់ទេថាពេលដែលឯងយកកាមេរ៉ាទៅធ្វើបានចុចប៊ូតុងបើកហើយសេវាបញ្ជូនមកកាន់ទូរស័ព្ទខ្ញុំមើលមិនឃើញថាអ្នកណាកាន់កាមេរ៉ាទេតែក្នុងនោះមានឈ្មោះរបស់ហាងខ្ញុំក៏ប្រញាប់ឆែកមើលភ្លាមតាមពិតនៅផ្លូវយ៉ាលីវ
លោកស្មានថាមានអ្នកមើលឃើញឃ្លីបដែលលោកសម្លាប់មនុស្សដូច្នេះក៏ចង់ចាត់ការមុនក្រោយមកក៏រកឃើញថាជាខ្ញុំលោកក៏វាយខ្ញុំឲ្យសន្លប់ហើយយកផោះតាំងទៅ ពេលខ្ញុំទៅដល់ឃើញឯងនិងប្អូនស្រីឯងកំពុងតែនៅក្នុងហាងនោះទើបខ្ញុំដឹងថាជាឯងក្រោយមកឯងដើរចេញមកជាមួយនឹងប្អូនស្រីឯងលើផ្លូវមនុស្សច្រើនណាស់ខ្ញុំពិបាកចាត់ការក្រោយមកប្អូនស្រីឯងក៏ទៅបាត់ឯងក៏ដើរចូលផ្លូវតូចខ្ញុំក៏ចូលតាមដែរ កុំទៅ ខ្ញុំទៅដល់កំពង់ផែក៏យកកាមេរ៉ា memory បោះចូលសមុទ្របំបត្តិផោះតាំងរួចហើយខ្ញុំក៏មកផ្ទះមិនស្មានថាឯងលឿនជាងខ្ញុំមួយជំហានហើយនៅប្រាប់អាយានថាឯងសង្ស័យថាខ្ញុំជាអ្នកវាយឯងដណ្ដើមយកកាមេរ៉ាគ្រប់យ៉ាងសុទ្ធតែជាវាសនារួចហើយប៉ូលីសទាំងពីរនាក់ក៏មកដល់ផោះតាំងច្បាស់លាស់ខ្ញុំមិនអាចមិនទទួលទេតែខ្ញុំចង់ដឹងថាមិនក៏ពួកលោកនឹកឃើញទៅហាងកាហ្វេអ៊ូផេនហើយមិនដឹងថាខ្ញុំជាអ្នកយកទូរស័ព្ទដាក់ក្នុងកាតាបអ៊ីនសឺស្រាប់តែនឹកឃើញថាចម្លែកគេធម្មតាថាលោកចិត្តចង្អៀតរឿងស្អីក៏ប្រកាន់ដែរមិនអាចចិត្តល្អណាត់លោកទៅយកលុយអញ្ចឹងបាននោះទេនៅឲ្យដល់ជាង 20000 ទៀតច្បាស់ជាដឹងថាមានបញ្ហាហើយ ក្នុងលោកនេះចេញមកប្រឡូកត្រូវតែត្រៀមខ្លួនសងគេវិញឲ្យរួច ប៉ាមិនគប់បីនឹងឯងលោកប៉ូលីសអ្វីគួរនិយាយខ្ញុំនិយាយអស់ហើយខ្ញុំទៅជាមួយនឹងពួកលោកម៉ងជីនអ៊ុយពេលនេះពួកយើងចាប់ខ្លួនលោកជាផ្លូវការពួកយើងជឿជាក់ថាលោកមានការពាក់ព័ន្ធនឹងការស្លាប់យ៉ូវហ្វៃអឺ លោកប៉ូលីស មានការអី ខ្ញុំចង់និយាយប្រហែលម៉ាត់ជាមួយប៉ាសុំវប៉ាយកអាទៅមួយទៀតទៅគ្របទៅ ពួកឯងត្រូវប្រយ័ត្នផងជួយមើលថែបងប្រុសឯងឲ្យប៉ាផងណាប៉ាបារម្ភពីគេជាងគេកុំឲ្យគេធ្វើរឿងល្ងងទៀតអីណា ខ្ញុំដឹងហើយ សុំទោសពួកយើងត្រូវទៅហើយមានការអីថ្ងៃក្រោយចាំនិយាយគ្នាចុះរកមេធាវីធ្វើតាមច្បាប់ថ្ងៃក្រោយនៅតែអាចជប់មុខគ្នាបាន ប៉ា តោះ ប៉ា ពួកឯងកុំខ្ជះខ្ជាយលុយជួលមេធាវីអីប៉ាសម្រាប់អ្នកបងឯងប៉ានឹងទទួលទោសលុយទុកធ្វើជាបណ្ដាការឯងនឹងឲ្យបងប្រុសឯងទៅទោះមិនអាចជួយអីបានយ៉ាងណាក៏អាចធ្វើរឿងចុងក្រោយមួយដើម្បីពួកឯងដែរទៅ ប៉ា ខែនេះមិនក៏បងមក បងប្រុសអូនផ្ញើសារទៅបងថាផ្ទះអូនកើតរឿងឲ្យបងមកកំដរអូនមិនអីទេ ប៉ាខ្ញុំត្រូវគេចាប់ទៅ កុំចឹងអីបងមកកំដរអូនតា ថ្ងៃក្រោយគាត់អាចនឹងលែងមកវិញបានណាឲ្យខ្ញុំធ្វើម៉េច ឃើញនេះឯងមកល្អណាស់ខ្ញុំចង់ចេញក្រៅ បងប្រុសបងចង់ទៅណាខ្ញុំទៅជាមួយបង មិនបាច់ទេក្រុមហ៊ុនទេមកបងត្រូវចេញទៅធ្វើផែនការមួយរឿងរ៉ាវបានកើតឡើងទៅហើយពួកយើងត្រូវរៀនប្រឈមមុខនឹងវាទុកចិត្តចុះបងមិនអីទេឃើញនេះមើលថែពូនស្រីខ្ញុំផងណា បងប្រុស ចៅហ្វាយបានធ្វើតាមកំណត់លោកហើយបានដែរទេមានកន្លែងណាត្រូវកែប្រែទេចៅហ្វាយ ឯងធ្វើបានល្អណាស់រីកចម្រើនអរគុណ សំខាន់គឺលោកពេញចិត្ត មិនមែនតែខ្ញុំពេញចិត្តទេគឺត្រូវឲ្យអ្នកនាងឡើងពេញចិត្ត ពេញចិត្ត នៅនឹងឡាន អាយិន ចៅហ្វាយបើគ្មានបញ្ហាទេខ្ញុំទៅសិនហើយ សូមទូដៃធ្វើការដល់យប់ មិនអីទេជាការគូ ចាំជួបគ្នា បានខ្ញុំលាសិនហើយនៅនឹងឡាន រំខានហើយ យប់ម្ល៉េះ ខ្ញុំណាត់មិត្តភក្តិញ៉ាំអីនៅក្បែរនេះមិនតាន់ដល់ម៉ោងកន្លះមកមើលទេចាលោកមិនក៏មកដែរអញ្ចឹង មានរឿងកើតឡើងខ្ញុំមិនចង់ទៅផ្ទះទេខ្ញុំក៏មកធ្វើការខ្ញុំនឹងថាខ្ញុំសន្យានឹងនាងថាមើលការខុសត្រូវរៀបចំចង់ក្រោយខ្ញុំនឹងឲ្យខ្ញុំធ្វើការ ខ្ញុំដឹងថាការដេសាយនិងសម្ភារៈនៅទីនេះសុទ្ធតែលោកជាអ្នកសម្រេចចិត្តលោកគ្រាន់តែប្រកល់ឲ្យខ្ញុំចាត់ចែងតែលោកបានតាមមើលវារហូតលោកបានជួយធ្វើរឿងឲ្យខ្ញុំច្រើនណាស់ហើយ
ជាការគួរខ្ញុំមិនរំខានទេ អេមិនតែដល់ម៉ោងផងកំដរខ្ញុំផឹកមកកែទៅខ្ញុំដឹងថាថ្មីនេះលោកមានរឿងកើតឡើងច្រើនខ្ញុំឲ្យលោកខ្ចីទៅជាមិនយកលុយពីលោកទេលោកឈាមច្បោះហើយ អ្នកកុំខ្វល់ពីខ្ញុំអីខ្ញុំតែងចឹង យកសិនទៅ ពេលអាកាសធាតុស្ងួតក៏ដេកមិនគ្រប់ខ្ញុំតែងតែឈាមច្បោះ ខ្ញុំឃើញអ្នកផ្សេងតែងតែសង្កត់ខាងលើនេះក្រែងធ្វើអញ្ចឹងទើបអាចទប់ឈាមហ៎ ការពិតវិធីដែលត្រឹមត្រូវគួរតែប្រើដៃសង្កត់សងខាងច្បោះបែបនេះសង្កត់ភ្នែកច្បោះទើបអាចទប់ឈាមបាន លោកឆែកក្នុងអ៊ីនធឺណិតទើបដឹងហ៎ គឺប៉ាបង្រៀនខ្ញុំចាំថាពីតូចខ្ញុំតែងតែឈាមច្បោះគាត់ក៏បង្រៀនខ្ញុំថាត្រូវចិត្តស្ងប់ឲ្យជោគដៃមកសង្កត់ច្បោះនឹងបាត់ឈាមពីតូចស្អីក៏ខ្ញុំខ្លាចដែរខ្ញុំខ្លាចឯកោខ្ញុំខ្លាចនៅម្នាក់ឯងក៏ប៉ុន្តែប៉ាខ្ញុំគឺស្ងប់អារម្មណ៍រហូតមកខ្ញុំតែគិតថាគាត់ស្ងប់អារម្មណ៍ហើយគាត់ប្រកែកបែបនេះរាល់លើកពេលដែលគាត់នៅក្បែរខ្លួនខ្ញុំស្អីក៏ខ្ញុំមិនខ្លាចតែថ្ងៃនេះខ្ញុំដឹងថាគាត់មិនមែនស្ងប់អារម្មណ៍ទេគាត់គឺឈាមតិចគួរឲ្យខ្លាចណាស់ មិនក៏លោកថាឲ្យលោកពូអញ្ចឹង សម្រាប់ឃាតករសម្លាប់មនុស្សគ្មានពីអ្វីដែលល្អជាងនេះទេ លោកពូសម្រាប់អ្នកណា ហ្វ្រីយ៉ាក៏គាត់សម្លាប់ លោកនិយាយមែននេះ ខ្ញុំយល់ថាពិតជាគួរឲ្យខ្លាចខ្លាំងណាស់ខ្ញុំមិននឹកស្មានថាអ្នកនៅក្បែរខ្លួនខ្ញុំនៅចិត្តខ្ញុំរហូតបែរជាបោកខ្ញុំរាល់ថ្ងៃខ្ញុំយល់ថាខ្លាចពិតជាខ្លាចមែន អស់ក្តារហើយខ្ញុំទៅយកក្តារឲ្យលោកជូត អេតាមពិតឃាតករពិតសម្រាប់ហ្វ្រីយ៉ាគឺឪពុកក្មេកគេគឺម៉ឹងជីនអ៊ួយមើលណែ បងដឹងយូរហើយពេលចាប់គាត់បងក៏នៅដែរ បងដឹងយូរហើយមិនក៏មិនប្រាប់ខ្ញុំ យប់មិញបងចង់ប្រាប់ឯងតែឯងទៅជួយជំនួសវេនគេដូច្នេះមានតែចាំឯងមកវិញព្រឹកឡើងចាំប្រាប់ពេលនេះរកឃើញឃាតករសម្រាប់ហ្វ្រីយ៉ាហើយបងគិតថាប៉ូលីសចិត្តមានពេលស៊ើបពីរឿងក្តីចាប់ចម្រិតអាម៉ឹងហើយ បងបារម្ភអញ្ចឹងធ្វើអីក្រែងបងថាបងត្រូវគេបង្ខំម៉ែបងមិនដឹងអីផងខ្លាចស្អីទៅ ធ្វើត្បិតពីដំបូងបងគ្មានចំណាយចូលរួមមែនតែបងបានទារលុយពីពួកគេអញ្ចឹងអាចថាជាការរួមគំនិតហើយបើចាប់សំអុយស៊ីងបានឬលៀងសួងដឹងខ្លួនបើពួកគេនិយាយចេញមកអាចនឹងត្រូវជាប់គុក បងកុំបារម្ភពេកអីម្នាក់សន្លំម្នាក់ទៀតរត់គេញម្នាក់ទៀតស្លាប់បាត់ហើយគ្មានអ្នកណានិយាយទេអាចមានអ្នកណាដឹងទៅ ហើយសរុបទៅលើកនេះបងចប់ហើយអ្នកគ្រូអ្នកជំងឺក្រេលេខ13ឈ្មោះលៀងសួងដឹងខ្លួនហើយនៅ ត្រូវហើយលើកមុនលោកបានទុកលេខឲ្យខ្ញុំទេប្រាប់លោកតែពេលនេះមិនទាន់អាចចូលទៅបានទេ ហេតុអី ប៉ូលីសកំពុងទៅសួរចម្លើយ លោកលៀង
អាចប្រាប់បន្តិចបានទេហេតុអីក៏លោកសន្លប់ទៅតាមផ្លូវតូចអញ្ចឹង ខ្ញុំដូចជារត់គេច ហេតុអីរត់គេចមានតែចង់ធ្វើបាបលោកហ៎ អ៊ីអ៊ិនស៊ឺគេបោកឲ្យខ្ញុំឡើងទៅអាគារសៀងសានហើយក៏បាច់ខ្ញុំរួចហើយក៏ឃុំខ្ញុំនៅក្នុងទ្រុងឆ្កែ ក្នុងទឹកគួរតែថែមទឹកថ្នាំញៀនធ្វើឲ្យលោកគ្មានកម្លាំងវង្វេងវង្វាន់ទើបងាយនឹងគ្រប់គ្រងលោកមានរកវិធីរត់គេចទេ មានជាប់សោខ្ញុំរត់មិនរួចខ្ញុំបានឃើញប្រដាប់គៀបក្រដាស់មួយហេមិនក៏ខ្ពស់ម្លេះអាចមិនចាក់សោដែរទេ1 ខ្ញុំមិនដឹងថាហេតុអីក៏ខ្ញុំសន្លប់នោះទេពេលដែលដឹងខ្លួនក៏នៅទីនេះបាត់ហើយ ព្រោះតែពីមុនលោកផឹកថ្នាំញៀនច្រើនពេករបាយការណ៍ពិនិត្យសុខភាពលោកចេញមកហើយបញ្ជាក់ថាក្នុងខ្លួនលោកមានសារធាតុថ្នាំស្មារតីច្រើនពេកកម្រិតវាច្រើនដល់ថ្នាក់មនុស្សធម្មតាបន្ទប់ទួលបានដូច្នេះទើបលោកទ្រាំមិនបានក៏សន្លប់នៅសន្លប់យូរទៀតបញ្ជាក់ថាចម្លើយអ៊ីអ៊ិនស៊ឺថ្ងៃនោះមិនបានកុហកទេអ្នកដែលឲ្យគេផឹកថ្នាំញៀនគឺលៀងសួងមិនមែនយើងហ្វៃអឺទេចុះថ្ងៃដែលចែកលុយគ្នារួចលោកទៅណា ភ្លេចបាត់ហើយ ធ្លាប់បានជួបយើងហ្វៃអឺទេ អ្នកណាគេជាយើងហ្វៃអឺ គឺប្រពន្ធម៉ឹងអ៊ីយៀនដែលត្រូវឯងចាប់ចម្រិតនោះគឺគេជាអ្នកយកលុយទៅរំលោះពួកឯងមានបានជួបគេទេហេតុអីកងដៃនៅនឹងឯង កងដៃស្អី កងដៃដែលឯងដាក់លក់នៅក្នុងអ៊ីនធឺណិតឯងដណ្ដើមយកពីគេហ៎ ខ្ញុំរើសបាន ទោះបីកងដៃឯងរើបានក៏មិនអាចបញ្ជាក់ថាឯងមិនដែលជួបយើងហ្វៃអឺដែរឯងនៅតែជាជនសង្ស័យសម្រាប់មនុស្ស ប៉ៅហើ5ក្បាលភោជនីយដ្ឋានដែលនៅកាច់ជ្រុង យប់នោះឯងទៅហូបប៉ាហឺនៅភោជនីយដ្ឋានណា បាទកាច់ជ្រុងអាគារសៀងសានភោជនីយដ្ឋានមួយមានលុយទៅបាច់ហូបបានលោកពលានៅចង់សួរអីទៀតខ្ញុំឈឺក្បាលណាស់សួរចប់ហើយនៅ ទេនិយាយពីរឿងចាប់ចម្រិតម៉ឹងអ៊ីយៀនថាអ៊ូយ៉ាវចុងមានចំណែកក្នុងការចាប់ចម្រិតគឺជាការពិតទេ ហើយពិតមែន ចុះគេបានលុយប្រមាណទៅ អត់ទេ ស្អីនឹងហេតុអីក៏អត់ អាសម័យស៊ីងមិនបានគេក៏មិនបានក្រោយមកគេក៏ចង់បាន 100000 ដូច្នេះខ្ញុំក៏វាយគេ ចប់ហើយគេពិតជានិយាយចេញមែនលើកនេះត្រូវត្រៀមខ្លួនជាប់គុកហើយ ចុះក្រោយមកគេមានបានលុយទេយ៉ាងម៉េចអ៊ូយ៉ាវចុងមានបានលុយដែរអត់ អត់ទេអាយលោកមើលរបស់ខ្លះនេះលបងភាពម៉ាត់ចាត់លោកបន្តិច ក្រែងនេះជារបស់ដាក់ក្នុងការិយាល័យដែលនឹងថាស្អាតជាងគេ ពិនិត្យមើលឲ្យល្អិតល្អន់ជាងនេះទៅ ទិញនៅទីក្រុងវេនីសមិនក៏ដូចខ្ញុំគូម្លេះ គឺរបស់ខ្ញុំគូខ្ញុំធ្លាប់ជួបនាងឯងម្នាក់នោះជានាងឯងពេលនោះនាងនៅតូចណាស់រឿងជាង10ឆ្នាំមុនមិនមែនបាត់ការចងចាំទេខ្ញុំពិតជាភ្លេចមែន មិនអីទេ
ខ្ញុំមើលដឹងថាលោកចាប់អារម្មណ៍តែពីប្រពន្ធរបស់លោកប៉ុណ្ណោះដូច្នេះខ្ញុំក៏យកវាមកសងលោកវិញ សុំទោស បានហើយលែងរំខានលោកហើយខ្ញុំទៅមុនហើយបាយបាយ អញ្ចឹងណាអរគុណ មិនក៏មេធាវីមិនទាន់មកទៀត មិនមែនគេមកយឺតទេគឺពួកយើងមកលឿនកុំបារម្ភពេកពួកគេជិតមកដល់ហើយ សំណាងមានបងមិនអញ្ចឹងខ្ញុំមិនដឹងធ្វើម៉េចទេបងប្រុសមិនព្រមមកខ្ញុំក៏មិនអាចបង្ខំគាត់ដែរ តាមពិនគាត់ពិបាកចិត្តណាស់ទៅហើយទុកពេលឲ្យគាត់ស្ងប់អារម្មណ៍សិនទៅ លោកប៉ូលីសខ្ញុំអាចជួបប៉ាខ្ញុំបានហើយនៅ មិញពួកខ្ញុំទៅជួបគាត់លោកមឹងបដិសេធក្នុងការជួបគេ គាត់ជាប៉ាខ្ញុំមិននឹងអាចមិនជួបខ្ញុំទៅចុះមេធាវីចិត្តមកដល់ហើយ ក្រែងប៉ានាងប្រាប់ហើយថាគាត់មិនត្រូវការទេក្នុងពេលនេះគាត់មិនចង់ជួបនរណាទាំងអស់ បងប្រុសបងមានបានមើលសារដែលខ្ញុំផ្ញើឲ្យទេ បងដឹងលៀងស៊ុងដឹងខ្លួនហើយ ប៉ូលីសសួរចម្លើយលៀងសួងគេប្រាប់ប៉ូលីសថាតាមពិតកងដៃពេជ្ររបស់អ្នកបងគឺគេឃើញនៅក្នុងកាបូបដាក់លុយរំលោះតាមការវិភាគប៉ូលីសអ្នកបងគួរតែជ្រុះវាពេលដែលដាក់លុយចូលក្នុងកាបូប ប៉ាទទួលស្គាល់ហើយនៅស៊ើបស្អីទៀត ខ្ញុំដឹងតែប៉ូលីសក៏ត្រូវមើលថាអាចមានភាពទៅរួចផ្សេងទៀតឬអត់ម្យ៉ាងប៉ូលីសប្រាប់ថាប៉ាបានទទួលស្គាល់ថាប៉ាយកទូរស័ព្ទដាក់ក្នុងកាតាបអ៊ីនស៊ឺទម្លាក់កំហុសឲ្យគេដូច្នេះទើបទូរស័ព្ទរកឃើញនៅក្នុងផ្ទះតកូលអូហើយគាត់នៅសារភាពទៀត ដូច្នេះប៉ូលីសមានភស្តុតាងជាក់លាក់ថាអ៊ូយ៉ាវចុងនិងអ៊ូស៊ុនមីមិនមែនជាអ្នកផ្សំគំនិតបូកថែមអ៊ីនស៊ឺនិងលៀងសួងមានភស្តុតាងមកនៅកន្លែងកាត់ហេតុពេលនេះលោកពូតែម្នាក់គត់ដែលត្រូវគេប្តឹង ប៉ូលីសប្តឹងគាត់ពីអ្វី ជ្រុលដៃសម្លាប់និងរារាំងយុត្តិធម៌ម្យ៉ាងពួកគេនឹងអាចប្តឹងថាគាត់ប៉ុនប៉ងសម្លាប់មនុស្សទៀតផង អញ្ចឹងឯងគិតមើលទៅបើពួកគេប្តឹងគាត់ថាប៉ុនប៉ងសម្លាប់បបថែមនឹងរារាំងយុត្តិធម៌ទៀតនោះអញ្ចឹងហើយណាក៏ត្រូវជាប់គុក10ឆ្នាំទៅ20ឆ្នាំដែរអញ្ចឹងហើយទើបបានជាគាត់ចង់ទៅ បានលោកប៉ាខ្លាចជាប់គុកទើបចង់រត់គេញពេលនោះនឹងគ្មានអ្នកដឹងថាអ្នកបងស្លាប់គាត់អាចទៅតាំងពីពេលនោះហេតុអីក៏ត្រូវចាំដល់ពេលនេះហើយហេតុអីហៅពួកយើងទៅម្ដងហើយម្ដងទៀត ព្រោះគាត់ខ្លាចអបសុកគាត់ខ្លាចទៅដល់ទីនោះម្នាក់ឯងឯកោចង់ឲ្យពួកយើងទៅកំដរគាត់ ប៉ាចិញ្ចឹមបងដល់បងធំណាមិនក៏បងគិតថាគាត់អាត្មានិយមអញ្ចឹងគាត់ថាហើយគាត់ធ្វើអញ្ចឹងគឺដើម្បីបងទើបគាត់ទៅយកលុយពីអ្នកបងទើបជ្រុលដៃសម្រាប់អ្នកបងបែបនេះ បងមិនបានឲ្យគាត់ជុកលុយទាំងនោះមកឲ្យបងទេឯងស្គាល់ប៉ាខែទី1ស្អីដែលសំខាន់សម្រាប់គាត់នោះគឺលុយសំខាន់សម្រាប់គាត់គឺមានតែលុយទេ មិនក៏បងថាឲ្យគាត់អញ្ចឹងទោះយ៉ាងណាប៉ាធ្វើដើម្បីបងចំណុចនេះបងមិនអាចបដិសេធទេ គាត់សម្លាប់ហ្វីយ៉ាបងមិនអាចអត់ទោសឲ្យគាត់មួយជីវិត បានហើយ យកបណ្ណាទៀតទៅដល់បងតែងផ្ទះឆ្ងាយអញ្ចឹងមិនក៏បងដឹងថាខ្ញុំយកព្រមចូលទៅណី នៅភូមិតែជាអាកាសធាតុល្អបរិស្ថានក៏ល្អដែរម្ចាំងពីព្រឹកជំនាញកូនចាប់ដាស់អូនទៀតណា កូនចាប់ក្រែងត្រូវឲ្យប្តីដាស់ប្រពន្ធនេះ កូនចាប់ជឿបងទៅ អូនច្បាស់ជាចូលចិត្ត មិនក៏បងដឹងថាខ្ញុំចូលចិត្ត អូនចូលចិត្តអ្វីមិនចូលចិត្តអ្វីបងច្បាស់ជាដឹងជាងគេ យល់ពីខ្ញុំម្លឹងផងហ៎ចង់ខ្ញុំចូលចិត្តអីបំផុតមិនចេះខ្មាស់គេ បងបានមើលមុខបែបនេះស្អាតរាល់ថ្ងៃបងមិនដឹងថាខ្មាស់គេទៅសរសេរយ៉ាងម៉េចទៅត្រូវទេ នៅសម្លឹងខ្ញុំទៀតទេ លោកម៉ងខ្ញុំទើបមកពីអឺរ៉ុបខ្ញុំបានមើលព័ត៌មានដែរឃើញព័ត៌មានប្រពន្ធលោក
ចូលរួមរំលែកទុកផងអរគុណគ្រប់រឿងស្មានមកដល់មែនថ្ងៃនោះខ្ញុំឃើញលោកប្រញាប់បើកទ្វារហើយលោកក៏ញញឹមហើយថាប្រញាប់ទៅជួបប្រពន្ធមនុស្សស្មានថាទៅអឺរ៉ុបមួយរយៈប្រពន្ធលោកក៏ទៅបាត់លោកឃើញខ្ញុំបើកទ្វារតាំងពីពេលណាលោកភ្លេចហើយគឺនៅថ្ងៃទី15ខែ6ថ្ងៃទី15ខែ6ខ្ញុំមកទីនេះមាននៅថ្ងៃទី15មុនទៅពលានខ្ញុំក៏បានឃើញលោកដែរលោកប៉ាប៉ូលីសថាជប់នោះថតបានឡានដូចឡានខ្ញុំបេះបិទខ្ញុំបានទៅភូមិតាជីងតែប៉ាថាខ្ញុំមិនបានចេញទៅទេខ្ញុំពិតជានៅទីនេះពិតមែនអត់ទេថតបានអីទៅថតបានឯងអត់ទេមើលចុះឡានជប៉ុនដូចជាឯងមានគ្រប់ទីកន្លែងទាំងអស់មិននឹងអាចជាឯងទៅកូនល្ងងពេញមួយជប់គឺជូនណាស់ប៉ាបានចេញតាណាទេប៉ាឃើញខ្ញុំរហូតមែនលោកច្បាស់ទេថាបានឃើញខ្ញុំនៅថ្ងៃទី15ខែ6ខ្ញុំបានមកទីនេះមែននៅជប់នោះខ្ញុំបានហៅតាក់ស៊ីទៅពលានឡានជប់នៅទីនោះពេលខ្ញុំដើរចេញមកក៏ឃើញលោកបើកទ្វារលោកម៉ងលោកឈិនហេបញ្ញាមករកប្រពន្ធលោកហេមែនហើយឡានលោកមានកាមេរ៉ាទេមានខ្ញុំខ្លាចមានរឿងដូច្នេះក៏បើករហូតអាចឲ្យខ្ញុំមើលបានទេបានមិនក៏សួរអញ្ចឹងម្យ៉ាងមានសំណងប្រវត្តិសាស្ត្រច្រើនទៀតមកលេងនៅទីនេះច្បាស់ជាទទួលបាននូវភាពស្កប់ស្កល់អាឡូបងលើមានការអីថ្ងៃនេះមានភ្ញៀវប្រាប់ខ្ញុំថាតាមពុតកាមេរ៉ាដែលនាងយកមកជួសជុលលើកមុនមានមុខងារពិសេសគេថាកាមេរ៉ាម៉ានោះក្រោយថតរួចឲ្យតែមាន Wi-Fi និងភ្ជាប់ដោយស្វ័យប្រវត្តិហើយវានឹងអាចផ្ទេរคลิปទៅកាន់ account cloud បានបន្តទៅឲ្យតែនាង login ចូល website របស់ម៉ាក់នោះរួចបញ្ចូលលេខរបស់កាមេរ៉ានោះទៅបានហើយតែពួកខ្ញុំមិនបានកក់ទុកទេទុកចិត្តចុះលើកមុនពេលនាងយកមកខ្ញុំបានកត់ទុកបាត់ទៅហើយឲ្យតែនាងចូល website គេរួចបញ្ចូលលេខកូដ04ដើមនឹងអាចមើលឃើញ clip ដែលថតនៅក្នុងកាមេរ៉ានោះបានតែខ្ញុំស្ដាប់មិនយល់អ្វីដែលលោកនិយាយទេលោកអាចនិយាយយឺតម្ដងទៀតបានទេអេបងឡឹងខ្ញុំអ៊ូចុងណាពេលនេះបងផ្ញើ website និងលេខកូដនោះតាម WhatsApp ឲ្យខ្ញុំមកអរគុណរឿងអ៊ីនធឺណិតអស់នេះបងប្រាប់ប្រហែលលើកក៏ឯងស្ដាប់មិនយល់ដែរចាំបងជួយឯងមិនក៏ចិត្តល្អជួយខ្ញុំប៉ាម៉ឹងនឹងត្រូវចោទថាប៉ុនប៉ងសម្លាប់បើពួកយើងអាចរកបានផតតាំងបញ្ជាក់ថាគាត់ជ្រុលដៃគឺមិនអាចជាប់គុកយូរទេបើម៉ឹងដឹងថាប៉ាគេជ្រុលដៃក្នុងចិត្តគេក៏រៀងធូរបន្តិចដែរហើយចេញហើយអូមានច្រើនមែនคลิปច្រើនអញ្ចឹងអាចជាคลิปអាហាភាសទេបើคลิปអាហាភាសឆាប់មើលទៅនៅចាំស្អីទៀតមិនអស់លុយទេអេក្រង់តូចណាស់មើលទៅខូចភ្នែកដាក់ក្នុងទូរទស្សន៍ទៅបងនឹងឯងហ៎ឆាប់ឡើងខ្ញុំខ្លាចភ្នែកបងស្វាំងរឿងអាភាសចាំបាច់មើលដែរស្ដាប់ទៅបានហើយចេញហើយអូមើលឃើញច្បាស់ណាស់លើកមុនប៉ាម៉ឹងថាសេវាដើមមិនសូវស្រួលតែពេលនេះអាចមើលឃើញច្បាស់ទាំងស្រុងល្អអញ្ចឹងពួកយើងអាចផ្ដល់ឯកសារបន្ថែមឲ្យប៉ូលីសហើយមើលសិនចាំសម្រេចចិត្តថាឲ្យឬអត់ជុំនោះខ្ញុំពិតជាមកមែនហេលោកម៉ាំងហើយលោកឈិនបញ្ញាមករកប្រពន្ធហ៎មែនហើយហ្វ្រីយ៉ាកុំចឹងអីអូនចង់ធ្វើអីហ្វ្រីយ៉ាខ្ញុំពិតជាបាក់ដានមកមែនមិនមែនលោកប៉ាទេមិនក៏ហ្វ្រីយ៉ាមករវល់នឹងខ្ញុំឬមួយពួកយើងពិតជាជួបគ្នាមែនតាមពិតរឿងរ៉ាវគឺអញ្ចឹងទេពេលនេះពួកយើងធ្វើយ៉ាងម៉េចទៅឯងសួរបងក៏មិនដឹងសួរនរណាដែរខ្ញុំដឹងថាឃាតករពិតនៅថ្ងៃទី15ខែ6ជានរណាហើយលោកស្មានថាមេម៉ូរីខូចនឹងបាត់បង់ផុសតាំងហ៎តាមពិតអ្វីដែលកាមេរ៉ាថតបានគឺបានបញ្ជូនទៅក្នុង cloud របស់ website ទាំងអស់បានន័យថាផុសតាំងនៅសល់មិនបានបាត់បង់ទេអញ្ចឹងបានដែរ
ថ្ងៃនោះលោកមិនបានបើកឡានចេញទៅទេអ្នកឆ្លោះគ្នានឹងហ្វ្រីយ៉ានឹងដេញគេទៅដល់លើភ្នំនោះហើយឃាតករដែលសម្លាប់គេក៏មិនមែនជាលោកដែរពេលនេះខ្ញុំយល់ហើយថាហេតុអីលោកប្រាប់អាម៉ឹងថាមិនបាច់អញ្ជើញមេធាវីនោះមកពីលោកមានមូលហេតុរបស់លោក បើឯងដឹងគឺអាចយល់ហើយត្រូវហើយការពិតនៃคลิปក្នុង cloud នោះឯងគិតចង់ធ្វើយ៉ាងម៉េច ខ្ញុំមិនដឹងទេខ្ញុំចង់ជួយគេណាស់ដូច្នេះទើបខ្ញុំមកសួរលោកថាខ្ញុំគួរធ្វើយ៉ាងម៉េច រឿងនេះឯងមិនបានប្រាប់អ្នកផ្សេងទេ អត់ទេមានតែខ្ញុំនិងបងស្រីខ្ញុំដែលដឹងមាត់គេបិទចិត្តល្អណាស់គេឲ្យខ្ញុំមកជួបលោកសិន ត្រូវហើយខ្ញុំឮថាឯងមានកូនប្រុសម្នាក់ឈ្មោះ គេឈ្មោះអ៊ូគុនអ៊ីខ្ញុំហៅគេថាអ៊ី កូនប្រុសខ្ញុំឈ្មោះអ៊ីយៀនកូនប្រុសឯងឈ្មោះអ៊ីមើលទៅពួកយើងស្ទើរតែចង់ឲ្យកូនប្រុសនៅទី1ហើយនឹងឆ្លាត កូនខ្លាចជានាគឪពុកម្នាក់ណាដែលមិនចង់នោះ ពេលនៅក្មេងខ្ញុំក៏គិតចឹងដែរតែដល់ខ្ញុំចំណាស់នេះទៅហើយគ្រាន់តែចង់ឲ្យដូចបុរាណនិយាយថាសុកចិត្តឲ្យកូនគេល្ងងខ្លៅកុំឲ្យតែគេមានគ្រោះថ្នាក់ឲ្យសោះ លោកយល់ថាព្យុះភ្លៀងលើកនេះពឹងតែលោកម្នាក់ឯងអាចទប់ជាប់ដែរប ូកថែមនឹងឯងទប់បានពេលនេះសោតនេតកម្មបានកើតឡើងទៅហើយពួកយើងមិនអាចបង្វែរពេលវេលាបានទេបើសិនជាឯងចង់យកការពិតនិយាយចេញទៅវាមិនមែនជារឿងរកយុត្តិធម៌ទេតែវាបង្កើតសោតនេតកម្មមួយផ្សេងទៀត ខ្ញុំក៏មិនចង់ចឹងដែរខ្ញុំក៏ចង់ជួយគេតែលោកចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េច ចង់ខ្ញុំចង់ឯងជួយនាំអាយានទៅមិនថាប្រើវិធីអីទេទៅកាន់តែឆ្ងាយរឹតតែល្អ នាំគេទៅនាំយ៉ាងម៉េចទៅ